Good morning everyone. ហើយធ្វើការហត់ដល់មើលសក់កញ្ញាកញ្ញាអស់ណាព្រឹកនេះភ្លៀងផងហើយមានអីទេគាត់ចែកគ្នាមើលមើលសក់កញ្ញាកញ្ញាងាយមិញគេអត់លក់ទៀតហើយហ្នឹងហើយប្រឹងប្រែងធ្វើ YouTube មែនទែនប្រឹងឡើងមុខដូចស្វាគិតទៅរកសម្រាកសិនហើយមើលទៅណាហើយអ្នកអស់គ្នាបើចង់សាកសួរអីមើលលីងខាងក្រោមទៅហើយសាកសួរអេដមីនផ្សេងផ្សេងអាចជួយអ្នកទាំងអស់គ្នាបានអញ្ចឹងថ្ងៃនេះដាក់មើលទៅកញ្ញេងកញ្ញាហត់មែនទេគេងមិនលក់ផងអញ្ចឹងជម្រាបលាសុខសប្បាយទាំងអស់គ្នាអ្នកថ្មីថ្មីចង់រៀនធ្វើ YouTube ក៏មើលលីងខាងក្រោមទៅណាហ្នឹងហើយអរគុណច្រើនបាយបាយ